យ៉ាងហោចណាស់មនុស្សចំនួន23នាក់បានស្លាប់និងរាប់សិបនាក់ផ្សេងទៀតរងរបួសខណៈខ្យល់ព្យុះកំបុតត្បូងនិងព្យុះកូរ៉ិនទេសដ៏ខ្លាំងក្លាបានបោកបក់ពីពេញរដ្ឋមីស៊ីសស៊ីពីកាលពីល្ងាចថ្ងៃសុក្រសប្តាហ៍នេះមកក្នុងតំបន់ដោយបន្សល់ទុកនៅផ្លូវខូចខាតជាង160គីឡូម៉ែត្រនេះបញ្ជាក់តាមការចុះផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃសៅរ៍ទី25ខែមីនាឆ្នាំ2023ទីភ្នាក់ងារគ្រប់គ្រងគ្រាអាសន្នរបស់រដ្ឋបានឲ្យដឹងថាមនុស្ស4នាក់នៅបានបាត់ខ្លួននៅឡើយខណៈក្រុមជួយសង្គ្រោះព្យាយាមឆ្លងកាត់តំបន់ដែលរងការបំផ្លិចបំផ្លាញដើម្បីស្វែងរកអ្នកនៅរស់រានមានជីវិតបន្ទាប់ពីជួរនេះវាប្រហារទីក្រុង Silver ដែលមានមនុស្សរស់នៅចំនួន200នាក់ស្ថិតនៅឯភាគខាងលិចរដ្ឋ Mississippi ដែលលេខតួលេខនៃអ្នកស្លាប់អាចនឹងកើនឡើងបន្ថែមទៀតប្រតិបត្តិការស្វែងរកធ្វើឡើងដោយលាតសន្ធឹងពីភាគខាងលិចនៃរដ្ឋ Mississippi និងចូលទៅក្នុងរដ្ឋ Alabama ក៏បញ្ជាក់ថាក្រុមអ្នកស្ម័គ្រចិត្តជួយសង្គ្រោះបានប្រដូចការបំផ្លិចបំផ្លាញដោយព្យុះកំបុតត្បូងនេះទៅនឹងព្យុះដែលបានវាប្រហារតំបន់ Joplin រដ្ឋ Missouri ក្នុងឆ្នាំ2011ដែលបានសម្លាប់មនុស្សចំនួន161នាក់